សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយសុបិននាំសំណាងទាំង12ដែលជាប្រធនោថាអ្នកចិត្តខ្លាចជាអ្នកមានហើយអបិយជំនឿក្នុងលោកយើងនេះគ្មានអ្នកណាដែលថាមិនធ្លាប់សុបិននោះទេគ្រាន់តែតិចឬក៏ច្រើនតែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រធ្លាប់បកស្រាយថាវាកើតចេញពីសកម្មភាពនានាដែលពាក់ព័ន្ធទៅនឹងជីវិតប្រចាំថ្ងៃរបស់យើងទៅតាមអារម្មណ៍ផ្សេងៗគ្នាតែប៉ុណ្ណោះដែលឡែកមនុស្សមួយចំនួនដែលជឿលើរឿងអបិយជំនឿមិនគិតគូរដូច្នោះឡើយដោយការយល់សប្តិនីមួយៗគឺសុទ្ធតែមានប្រាថ្នាឬក៏ជាការឲ្យហេតុដែលនាំទៅរងគ្រោះចម្រៃឬក៏លៀសសំណាងផ្សេងៗនេះមិនទាន់រាប់បញ្ចូលអ្នកដែលចូលចិត្តកាត់លេខឆ្នោតនោះផងខាងក្រោមនេះគឺជាសុបិនទាំង12គឺអាចនាំលៀបសការៈទី1គឺសុបិនឃើញរាប់លុយបើអ្នកសុបិនឃើញបែបនេះមានន័យថាជាសញ្ញានៃភាពជោគជ័យក្នុងកិច្ចការបន្ទាប់ចំណែកអ្នកនៅលាវនឹងមានសមិទ្ធផលល្អខ្លាំងក្នុងរឿងស្នេហាខណៈអ្នករៀបការហើយគឺវាជាសញ្ញានៃជីវិតដ៏សុភមង្គលនិងទ្រព្យសម្បត្តិកាន់តែច្រើនចំណែកអទី2វិញគឺសុបិនឃើញឈាមគឺសុបិននេះសំណាងនឹងចូលមកក្នុងគ្រួសារឈាមហូរជាការតំណាងឲ្យលុយហូរចូលទៅក្នុងផ្ទះផងដែរទី3គឺសុបិនឃើញពស់បើសិនជាយើងសុបិនឃើញពស់ចូលទៅក្នុងផ្ទះវាជាសញ្ញានៃការកើនធនធានបើអ្នកជាសហគ្រិននោះស្ថានភាពអាជីវកម្មនឹងរីកចម្រើនដល់កម្រិតថ្មីមួយលើសពីនេះអ្នកយល់សប្តិឃើញពស់ដេញចឹកគឺមានន័យថាចិត្តដល់គូស្រករហើយចំណែកឯទី4វិញគឺឃើញព្រះពុទ្ធវាជាប្រធនោដ៏ល្អដែលតំណាងឲ្យសន្តិភាពផ្លូវចិត្តជីវិតដ៏សុភមង្គលនិងសំណាងកាន់តែខ្លាំងនៅថ្ងៃអនាគតរីឯអ្នកចំនួនវិញគឺក៏មិនខុសគ្នាដែរទី5គឺឃើញស្ទូចត្រីការស្ទូចត្រីជាសកម្មភាពជំរះដោយភាពអត់ធ្មត់សុបិននេះគឺបង្ហាញថាអ្នកនឹងបានលុយនិងកិត្តិយសនៅពេលអនាគតកំឡោះកំឡោះនឹងឆាប់ជួបគូព្រេងខណៈដែលស្ត្រីស្ត្រីនឹងឆាប់មានផ្ទៃពោះឬក៏ធ្វើជំនួញដោយជោគជ័យចំណែកឯទី6គឺសុបិនឃើញទន្លេក្នុងសម័យបុរាណទឹកជាវត្ថុតំណាងឲ្យលុយសុបិននេះឲ្យហេតុថាអាជីវកម្មរបស់អ្នកគឺនឹងដល់ចំណុចផ្លាស់ប្ដូរដ៏អស្ចារ្យមួយដោយចំណូលកាន់តែច្រើនឡើងជីវិតកាន់តែមានបាននិងសម្បូរសប្បាយចំណែកឯទី7នោះគឺសុបិនឃើញភ្លើងការយល់សប្តិដូច្នេះនឹងមានសំណាងនៅក្នុងអនាគតដ៏ខ្លីនឹងមានឱកាសធំក្នុងការសហការព្រមទាំងជោគជ័យនៅក្នុងអាជីពការងារផងដែរចំណែកឯទី8វិញគឺសុបិនឃើញភ្ញៀវមកលេងផ្ទះសុបិនបែបនេះគឺសញ្ញាថាគ្រួសារអ្នកគឺចិត្តបានសប្បាយចិត្តនឹងទ្រពជោគផ្ទះឬក៏ការងាររីកចម្រើនលូតលាស់ដោយរលូនផងដែរចំណែកឯទី9វិញគឺឃើញទិញគ្រឿងអលង្ការរឿងរ៉ាវស្នេហានៅពេលអនាគតនឹងមានលទ្ធផលល្អខ្លាំងនារីនៅលាវនឹងរកឃើញមេអណ្ដើកល្អដែលនាំឲ្យជួបគូស្នេហ៍ឆាប់បានរៀបការចំណែកឯទី10វិញគឺឃើញមានផ្ទៃពោះវាជាប្រធនោល្អដែលបង្ហាញពីជីវិតរីករាយនិងសុខដុមរមនាស្ត្រីមានស្វាមីនឹងឆាប់មានផ្ទៃពោះខណៈនារីនៅលាវនឹងចិត្តរកឃើញគូជីវិតផងដែរទី11គឺឃើញលុយសំណាងដូចជាឈ្នះឆ្នោតឬក៏អាំងប៉ាវវាជាសញ្ញាដំណឹងល្អនៅក្នុងការងារដែលជាលទ្ធផលនៃការប្រឹងប្រែងក្នុងរយៈពេលយូរនឹងអាចផ្ដល់នៅតំណែងដ៏រឹងមាំមួយវាជាអាជីពដ៏សកម្មមួយប៉ុ
ន្តែសន្សឹមសន្សឹមកុំបំបើក្រែងមិនដប់ដោយប្រាថ្នាចំណែកអេទី12ចុងក្រោយនោះគឺសុបិនឃើញគេសើចចំអកដាក់អ្នកបាទសុបិននេះសូមកុំបារម្ភអីថាអ្នកជាមនុស្សអាក្រក់ដោយសារតែគេសើចចំអកអីព្រោះជាក់ស្ដែងអ្នកចិត្តទទួលបានផលតបស្នងពីការខិតខំអស់ជាច្រើនឆ្នាំមកហើយលុយក៏ហូរចូលដោយទឹកគេឈ្មោះក៏កាន់តែល្អនិងទទួលបានការកោតសរសើរច្រើនទោះបីជាយ៉ាងណាវាគ្រាន់តែជាជំនឿរបស់មនុស្សមួយចំនួនតែប៉ុណ្ណោះបើអ្នកសុបិនឃើញរឿងទាំងនេះសូមកុំអាអដល់ថ្នាក់លែងសើចចង់ធ្វើអ្វីៗហើយដេករងចាំតែសំណាងធ្លាក់មកឲ្យសោះព្រោះវាស្នាមនុស្សគឺប៉ឹងលើសមត្ថភាពនិងឱកាសរួមផ្សំជាមួយនឹងលាភសំណាងផងដែរបាទនេះគឺជាអបិយជំនឿលើសុបិនទាំង12ដែលគេតែងតែមានអបិយជំនឿតតគ្នាជាច្រើនមកបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា